បងខ្លាំងអត់តាតែអត់អីម៉ាក់ដេកលក់បាត់អីលឺហ្មងចង់ការបងអើយពេលអូយកមកស្គែមកពលេងថ្ងៃយប់ហ្នឹងឯងឈួតហើយប្រសាឡើងជាងហើយតែយំមកចាយអូយដល់ហត់ណាស់ដល់មកទេណាស់ព្រះខ្ញុំយកចិត្តឡើយមិនបាយអើយរួនប្រាំងអត់ព្រោះក៏ស្ទុបស្ទុបស្ទុបអ ើអ ើអស់កម្លាំង